ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងមកបង្ហាញអំពីរបៀបធ្វើអំបិលបង្គាលីងហូបជាមួយនឹងម្ជូរបងប្អូនតែអញ្ចឹងដើម្បីដឹងពីរបៀបធ្វើយ៉ាងណានោះសូមបងប្អូនទៅតាមដានទស្សនាវីដេអូរបស់នាងខ្ញុំទាំងអស់គ្នាចាជាដំបូងនេះគឺនាងខ្ញុំយកបង្គាក្រៀមដែលនាងខ្ញុំបានលាងទឹកសម្អាតវារួចហើយនឹងយកវាមកបុកចំនួនពាក់កណ្ដាលសិនណាចំពោះបង្គានេះគឺខ្ញុំយកក្របតូចដែលគេយកទៅដាក់ជាមួយនឹងហើយប៊ីហ៊ឺណាបងប្អូនយកក្របតូចៗហ្នឹងបានហើយពេលដែលយើងលាងទឹកសម្អាតវារួចហើយហ្នឹងគឺវាអស់ជាតិប្រៃហើយពេលដែលយើងបុកទៅគឺវាឆាប់បែកចានេះបុកវាបែកប៉ុណ្ណឹងហើយគឺនេះខ្ញុំដួសវាទុំម្លាយសិនតាមទៀតនេះខ្ញុំចាប់ផ្ដើមបុកខ្ទឹមសហើយនឹងម្ទេសចាចំពោះខ្ទឹមសម្ទេសហ្នឹងបងប្អូនដាក់តាមចំណង់ចំណូលចិត្តណាម្ទេសនេះខ្ញុំដាក់2មុខមានម្ទេសម៉ាឡេនិងម្ទេសដៃនាងធម្មតារួចហើយនេះខ្ញុំដាក់ប៊ីចេងហើយនិងអំបិលក្រួសបុកជាមួយគ្នាតែម្ដងដាក់អញ្ចឹងទៅដើម្បីកុំឲ្យវាខ្ទាតណាបងប្អូនខ្ទាតទៅមួយនឹងម្ទេសយើងខ្លាំងពេកចាប់បន្ទាប់ពីបុកគ្រឿង4មុខនឹងវាបានបែកប៉ុណ្ណឹងហើយនឹងខ្ញុំយកវាមកលីងតែម្ដងចាលីង4មុខនឹងឲ្យវារៀងស្ងួតបន្តិចសិនណាបងប្អូនព្រោះកាលណាយើងបុកចូលគ្នាមិញហ្នឹងគឺវាមានជាតិទឹកអញ្ចឹងអំបិលបង្គានេះជាទូទៅគឺគេឲ្យរៀងស្ងួតអំបិលបង្គានេះដែរគឺមិនធ្វើឲ្យមានរសជាតិហឹរខ្លាំងទេបងប្អូនចារៀងស្ងួតប៉ុណ្ណឹងហើយនេះខ្ញុំដាក់បង្គាដែលបានបុកមុននឹងចូលមករួចលីងបន្តចាចំពោះភ្លើងដែលយើងប្រើភ្លើងខ្សោយកុំដាក់ភ្លើងខ្លាំងមិនអញ្ចឹងទេគឺវាខ្លោចអស់បងប្អូនបន្តមកទៀតខ្ញុំដាក់ម្សៅស៊ុបមាន់ចូលចាចំពោះអំបិលបង្គានេះខ្ញុំសូមណែនាំបងប្អូនដាក់ជាម្សៅស៊ុបមាន់ណាទៅវាឈ្ងុយរួចហើយដាក់ស្ករចំពោះស្ករបងប្អូនអាចប្រើស្ករសដូចនេះខ្ញុំក៏បានឬមួយក៏ប្រើជាស្ករអំពៅក៏បានរួចហើយយើងលីងច្បល់វាឲ្យវាចូលសព្វគ្នាសន្ទុះសិនមកបាននេះខ្ញុំបន្តដាក់កំពឹសក្រៀមជាកញ្ចប់បងប្អូនមួយកញ្ចប់មកហើយនឹងបង្គាក្រៀមដែលនៅសល់ពាក់កណ្ដាលទៀតហ្នឹងគឺខ្ញុំដាក់ចូលគ្នាទាំងអស់មករួចបន្តលីងវាបន្តទៀតណាបងប្អូនចាលីងរហូតតតែអំបិលស្ករប៊ីចេងរ៉ូឌីនឹងវាចូលជាតិគ្នាចាលីងបានប៉ុណ្ណឹងហើយគឺនឹងខ្ញុំបិទភ្លើងរួចចាក់សណ្ដិលវាឲ្យស្ងួតសិនចំណែកនេះគឺស្វាយបងប្អូនអាចដាក់ម្ជូរអីក៏បានដែរតែជាទូទៅខាងនេះគឺសម្បូរស្វាយអញ្ចឹងនេះខ្ញុំហូបជាមួយស្វាយតែប៉ុណ្ណឹងគឺរួចរាល់ហើយបងប្អូនអំបិលបង្គាលីងហូបជាមួយម្ជូរស្វាយរបស់នាងខ្ញុំនៅថ្ងៃនេះចាអញ្ចឹងនាងខ្ញុំក៏សូមអរគុណបងប្អូនផងដែរតាមដានទស្សនារាល់វីដេអូរបស់នាងខ្ញុំហើយបងប្អូនកុំភ្លេចចុច like share និង follow page នាងខ្ញុំម្នាក់មួយផងចាសូមអរគុណសូមជម្រាបលា